សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានរូបមន្តលីលេលាបខ្លួនថ្មីមួយសម្រាប់បងប្អូនដែលមានស្បែកស្ងួតស្បែកឡើងសង្វាស្បែកអាចរុយហើយនិងស្បែកខ្មៅស្រអាប់ចាសម្រាប់រូបមន្តនេះវាជួយស្បែករបស់យើងសភ្លឺថ្លាបំបត្តិស្នាមសង្វាបំបត្តិស្នាមអាចរុយជួយផ្ដល់សំណើមដល់ស្បែកឥឡូវនេះមកមើលពីគ្រឿងផ្សំវិញទី1យើងមានជាមួយនឹងលេវ៉ាសេលីនកូននឹង10សម្រាប់លេនេះជួយស្បែករបស់យើងសលឿនដល់សំណើមដល់ស្បែកទី2យើងមានជាមួយនឹងវ៉ាសេលីនក្លូតាអាហារកូននឹង10សេរ៉ូមនេះដែរវាជួយឲ្យស្បែករបស់យើងមានសំណើមជួយស្បែកសលឿនបំបត្តិស្នាមសង្វានិងស្នាមអុចខ្មៅនៅលើស្បែកទី3យើងមានជាមួយនឹង Better Skin Lotion ទី4យើងមានជាមួយនឹង Serum Nano White សម្រាប់ Serum នេះជួយស្បែករបស់យើងសលឿនគុណនឹង2ហើយជួយផ្ដល់សំណើមដល់ស្បែកទៀតផងទី5យើងមានជាមួយនឹង Q Peel ចា Q Peel នេះជួយបំបត្តិស្នាមសង្វាលឿនទី6យើងមានជាមួយនឹងវីតាមីន B5 ដែលជួយឲ្យសាច់ស្អាតទី7យើងមានជាមួយនឹងវីតាមីន Aloe Vera ដែលជួយផ្ដល់សំណើមដល់ស្បែកនិងជួយបំបត្តិស្នាមសង្វាចារួចហើយយើងលាយគ្រឿងផ្សំទាំងអស់នេះបញ្ចូលគ្នាដាក់គ្រឿងផ្សំទាំងអស់នេះចូលគ្នាអស់ហើយយើងកូរវាឲ្យសព្វសាច់លេដែលបានលាយហើយគឺមានពណ៌ផ្កាឈូកស្រាលចាហើយសម្រាប់សាច់លេនេះយើងលាបចូលស្បែកបានល្អអញ្ចឹងលេនេះបងប្អូនអាចលាបបានមួយថ្ងៃ2ដងចាលាបព្រឹកហើយនិងយប់ចាសាច់លេនេះយើងលាយបាន1គីឡូជាងអញ្ចឹងបងប្អូនរកទិញខ្លងចំណុះ500ក្រាមចំនួន2ហើយយកមកដាក់សាច់លេនេះរក្សាទុកកន្លែងត្រជាក់អញ្ចឹងបងប្អូនដែលមានបញ្ហាស្បែកខ្មៅស្បែកស្រអាប់ហើយនិងស្បែកឡើងសង្វាស្បែកអាចរុយកុំភ្លេចលាយតាមរូបមន្តដែលខ្ញុំបានបង្ហាញនេះវានឹងជួយឲ្យស្បែករបស់យើងសភ្លឺថ្លាបំបត្តិរោគបញ្ហាអាចរុយនៅលើស្បែកនិងស្នាមសង្វាលឿន